នេះគឺនៅក្រមមកថានៅក្រមសិនទេមកទៅវិញមកហើយសម្រាប់ដូចនិយាយតាមបងប្អូនអត់ទេអូខេនេះមានរបួសអីបងមានរបួសអីបាទប្រិមិត្តគឺជាទស្សនវិជ្ជាជារួមនៃករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តនិងរថយន្តដែលបានកើតឡើងនៅលើស្ពានបាទស្ពានប្រិចភ្នៅបាទត្រៃខាងកើតបាទស្ថិតក្នុងសង្កាត់ប្រិចសេកបាទខណ្ឌជ្រោយវ៉ារាជធានីភ្នំពេញបាទដែលកើតហេតុនឹងនៅតាំងពីថ្ងៃថ្មីមកម្លេះហើយហើយមកដល់ពេលនេះគឺថាមានការកកស្ទះបន្តិចដែរបាទមុននេះមានការកកស្ទះបន្តិចដែរតែឥឡូវនេះគឺថាសមត្ថកិច្ចលោកបានលើករថយន្តមួយគ្រឿងបានស្ទុយរថយន្តមួយគ្រឿងហើយដូច្នេះអត់មានដំណើរការនៃការកកស្ទះទេបាទអាចមកដោយរលូនហើយបាទមុននេះមានការកកស្ទះមែនតើបាទសូមបាទខ្ញុំធ្វើដំណើរបញ្ចូលព័ត៌មានមកលើស្ពាននេះគឺថាកកស្ទះខ្លាំងមែនតើបាទប៉ុន្តែឥឡូវនេះគឺត្រូវបានសមត្ថកិច្ចលោករំដោះហើយបាទរំដោះឲ្យបានមកធូរស្រាលវិញហើយតែមុននេះគឺស្ទូចរថយន្តមួយគ្រឿងបាទរថយន្តតូចតូចមួយគ្រឿងនេះបាទដែលបានប៉ះពៀងគ្នាជាមួយនឹងរថយន្តធំដឹកដីបាទរថយន្តធំដឹកដីតែបណ្ដាលរថយន្តធំតូចនឹងគឺថាខូចខាតបាទខូចខាតយ៉ាងដំណំតែម្ដងបាទខូចខាតយ៉ាងដំណំតែមិនបាទទីតាំងលោកអ្នកនាងកំពុងទៅទស្សនានេះគឺនៅតាមបណ្ដោយមហាវិថីឆ្នះឆ្នះបាទនេះគឺនៅកំណាត់ទៀនខាងកើតតែម្ដងនៅខាងកើតទៀនលីចុងខាត់បាទបាទតាមសមាជិកពីសមត្ថកិច្ចតែសមត្ថកិច្ចនគរបាលនៅទីនេះគឺថាអត់មានករណីរងរបួសទេបាទគឺរងការខូចខាតតែទ្រព្យសម្បត្តិគឺរថយន្តបាទរថយន្តតែប៉ុណ្ណោះបាទនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទដែលនៅលើស្ពានលីយ៉ុងផាត់បាទស្ថិតនៅក្នុងសង្កាត់បៃតសេខណ្ឌជ័យចង្វារីពេញគឺស្ពានបៃភ្នៅហ្នឹងគឺទៅត្រាយខាងកើតបាទខាងកើតកលៃមកមើលទីមុខអាហ៊ីណូបាទហ៊ីណូដឹកដីនេះវិញគឺថាកំណាត់មុខហ្នឹងគឺថាខូចខាតយ៉ាងដំណំគួរសមដែរបាទហ៊ីណូនេះបាទគឺថាកំណាត់មុខហ្នឹងគឺថាខូចខាតគួរសមដែររីឯរថយន្តតូចមួយគ្រឿងគឺថាខូចខាតបាទពីក្រោយបាទខ្លួនទៅការត្រួតយ៉ាងដំណំហើយត្រូវបានសមត្ថកិច្ចនៅស្នងការដ្ឋាននគរបាលរីនពេញបាទខាងចរាចរណ៍ជើងគោកបាទលោកបានស្ទូចបាទហើយលោកបានស្ទូចយកទៅដោះស្រាយតាមជំនាញរបស់សមត្ថកិច្ចហើយបាទលោកបានស្ទូចហើយទូចមកគ្រឿងហើយឥឡូវហ្នឹងនាំមកគ្រឿងបាទប្រិមិត្តនាំមកគ្រឿងគឺថាដីឡើងពេញទៀតបាទដីឡើងពេញណានទៀតហើយយើងមិនដឹងថាករណីនេះគឺជាករណីដាច់ប្រាំងឬក៏យ៉ាងណាទេបាទឬក៏បច្ចេកទេសយ៉ាងណាទេបាទ
បាទសូមជម្រាបជូនថារថយន្តម៉ាក Hino គឺពាក់សាលេភ្នំពេញ 3A បាទ 7159 បាទ 3A 7159បាទរកការខូចខាតចំណាត់មុខហើយកង់នឹងមិនដឹងខូចទាំងអត់ទេបាទបាទនេះគឺជាទស្សនវិជ្ជាជុំវិញនៃករណីកន្លែងកើតហេតុបាទកើតហេតុតាំងពីថ្ងៃម្លេះបាទកើតហេតុតាំងពីថ្ងៃមកម្លេះទៅចាំបាទនេះគឺជាសមត្ថកិច្ចបាទសកម្មភាពរបស់សមត្ថកិច្ចនគរបាលនៅស្នងការដ្ឋាននគរបាលរាជភ្នំពេញបាទលោកម្ដងកន្លែងកាត់ហេតុហ្នឹងដើម្បីពិនិត្យទៅមើលយានយន្តហ្នឹងហើយតន្ទឹមនោះដែរគឺថាមានវិធានការតាមជំនាញរបស់គាត់បាទសូមជម្រាបជូនថាករណីនេះគឺមានរថយន្តចំនួន2គ្រឿងបាទរថយន្តចំនួន2គ្រឿងបានប៉ះពាលគ្នានេះនៅនឹងលើស្ពានប្រេកណៅបាទនៅលើស្ពានប្រេកណៅថាក្នុងប្រកាសប្រេកតសេកខណ្ឌជួយច ਵਾ រាជធានីភ្នំពេញបាទបណ្ដាលឲ្យរថយន្ត2គ្រឿងរងការខូចខាតហើយក្នុងនោះរថយន្តដែលធន់តូចជាងគេហ្នឹងគឺថាខូចខាតកំណាច់ក្រោយយ៉ាងដំណំតែម្ដងបាទខូចខាតកំណាច់ក្រោយយ៉ាងដំណំហើយចំណែករថយន្តដែលបើកបុកពីក្រោយនេះបាទបុកគេពីក្រោយនេះមិនដឹងថាបច្ចេកទេសឬក៏យ៉ាងណាទេបាទបណ្ដាលឲ្យខូចខាតកំណាច់មុខយ៉ាងដំណំផងដែរបាទនេះបាទអាប្រិមិតមើលឃើញហើយគឺអត់មានកញ្ចក់អីទេខ្ិចអស់ហើយសមត្ថកិច្ចយកលោកកាន់បានអីបានបាទជំនួយបានបាទនៅភ្នំពេញបាទភ្នំពេញបាទនៅលើស្ពានអកងាលីយ៉ងផាត់បាទហើយគេហៅស្ពានបាច់ភ្នៅបាទស្ពានបាច់ភ្នៅបាទថាក្នុងសង្កាត់ព្រះចសេកខណ្ឌជួយច ਵਾ រាជធានីភ្នំពេញបាទបាទយើងមើលសភាពកង់បាទហើយនៅក្នុងហ្នឹងហ្នឹងមានដីដែរបងដីក្នុងហ្នឹងមែនតាំងបងបាទតាមសមត្ថកិច្ចមូលដ្ឋានលោកប្រាប់ថាម៉ោងប្រមាណជា3-10នាទីបាទកាលនេះកាត់ហេតុគ្រោះថ្នាក់ចរាចរណ៍នេះម៉ោងប្រមាណជា3-10នាទីបាទហើយរហូតដល់វេលាម៉ោងអាស្មាននេះបាទរហូតដល់វេលាម៉ោង 5:42 នាទីបាទថ្ងៃទី13ខែកញ្ញាឆ្នាំ2019បាទនៅវេលាប្រឡប់បាទម៉ោង 5:42 នាទីនេះគឺថាត្រូវបានស្ទុចចេញហើយបាទរថយន្តមួយគ្រឿងត្រូវបានស្ទុចចេញហើយនៅតែរថយន្តមួយគ្រឿងទេគឺនៅម៉ាហ៊ីណូទេបាទម៉ាហ៊ីណូដឹកដីនេះគឺអត់ទាន់បានយកចេញពីកន្លែងកើតហេតុអីទេបាទសូមជម្រាបជូនប្រិមត្តថានៅមុនម៉ោងនេះផងដែរគឺមានការករណីកកស្ទះចរាចរណ៍មែនតើបាទកកស្ទះមែនតើនៅលើស្ពានប្រេកភ្នៅយើងហ្នឹងបាទដោយបណ្ដាលមកពីករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះហើយឥឡូវនេះក្រោយតែពីសមត្ថកិច្ចលុកស្ទូចបាទរថយន្តមួយគ្រឿងចេញហើយឥឡូវនេះសល់មួយគ្រឿងមិនសូវជាកកស្ទះទេបាទគឺដំណើរការធម្មតាបាទសម្រាប់កិច្ចលោកមានកម្លាំងស្រួលធម្មតាបាទចរាចរណ៍អាចដំណើរការបានបាទ
តែសូមមេត្តាបងប្អូនបើកបរដែលមានការប្រុងប្រយ័ត្នបាទគឺប្រុងប្រយ័ត្នមែនតើគឺករណីគ្រោះថ្នាក់ចរាចរណ៍នេះមិនមែនជាការលេងភេងទេបាទមិនមែនការលេងសើចទេតែមានការធ្វើប្រហែសតែបន្តិចនឹងអាចប៉ះពាលទៅលើរថយន្តនិងរថយន្តក៏ដូចជាម៉ូតូឬក៏អ្នកដំណើរអីឆ្លងកាត់ផ្លូវអីជាដើមអញ្ចឹងតោងឲ្យប្រិមិត្តបាទមេត្តាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះករណីគ្រោះថ្នាក់ចរាចរណ៍បាទគឺគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបើកមិនបង្ខំបាទបើកដោយសន្សំសន្សំតាមសមាជិកបាទគឺគោរពច្បាប់តែម្ដងបាទនោះទៅបើមានការកាត់បន្ថយនៃករណីគ្រោះថ្នាក់ចរាចរណ៍បាទហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះយើងមិនបានដឹងថាករណីនេះគឺបណ្ដាលមកពីរថយន្តបាច់ហ្វ្រាំងឬក៏ខុសបច្ចេកទេសយ៉ាងម៉េចអីយ៉ាងម៉េចបាទក៏យើងអត់បានដឹងដែរបាទអូយលោកនេះបានដឹងហើយគឺខ្ញុំបានមក live ផ្ទាល់នេះគឺឃើញតែរថយន្តនឹងទៅហើយហើយរថយន្តមួយគ្រឿងទៀតហ្នឹងគឺឃើញសមត្ថកិច្ចលោកស្ទូចបាត់ហើយបាទស្ទូចដាក់រថយន្តធំទៅបាត់ហើយបាទគឺបញ្ជូនទៅការិយាល័យនៃស្នងការដ្ឋាននគរបាលរាជភ្នំពេញបាទគឺការិយាល័យចរាចរណ៍ផ្លូវគោកបាទបាទគឺរថយន្ត Fino នេះគឺថាអឺមិនហ្វីណូទេបាទសំទុះរថយន្តហ៊ីណូនេះគឺថាខូចខាតបាទគឺជើងមុខខាងស្ដាំបាទជើងមុខខាងស្ដាំគឺថាបែកកង់បាទបែកកង់ខាងស្ដាំនេះគឺបែកកង់តែម្ដងបាទតែបាត់ឯកង់បែកហើយនៅជាប់នឹងបង្កាន់ដៃស្ពានតែម្ដងបាទនៅជាប់នឹងការដៃស្ពានតែម្ដងតែមានការបែកកង់ហើយបាទរថយន្តនេះគឺពណ៌ស្លាតុំបាទប្រិមត្តឆ្លោះពណ៌ស្លាតុំថាហៅពណ៌ឈាមជ្រូកអញ្ចឹងទៅបងបាទពណ៌ស្លាតុំឬពណ៌ឈាមជ្រូកអីតាមប្រិមត្តហៅឲ្យខ្ញុំអត់ស្គាល់ដែរហៅតាមទៅអញ្ចឹងបាទខ្លួនជាងគេយកតែកន្លែងអត់ຕ້ອງហើយអញ្ចឹងតល់ប្រមាណគឺដោះតែបញ្ចប់នៅទីនេះអាចនួន3គ្រឿងទៀតហ្នឹងឯងដោះតែតែ2ឯងអាមួយគ្រឿងនោះអត់ខូចទីតែបាត់ហើយគឺអត់មានទៀតទៀតទេទាំងអស់វា5គ្រឿងមួយគ្រឿងអត់ខូចទេនៅតល់4គ្រឿងទាំងអស់ហើយដល់ពេលអញ្ចឹងយកតមួយទៅនងការនៅតល់2គ្រឿងទៀតដើម្បីដោះតែជាមួយហ្នឹងរបៀបធំនេះអូខេបាទប្រិមិត្តដោយសារយើងមកដោយប្រឆុចនៅដែរបាទគឺមិនបានប្រមូលព័ត៌មានឲ្យបានច្បាស់លាស់តែព័ត៌មានជាបឋមបាទហើយឥឡូវនេះក៏បានបងប្រុសម្នាក់គាត់បានរៀបរាប់ថាករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺរវាងរថយន្ត5គ្រឿងអត់ហ្នឹងបាទរថយន្ត5គ្រឿងបាទបានប៉ះគ្នាបាទឲ្យខូចខាតចំនួន5គ្រឿងហ្នឹងប៉ុន្តែរថយន្ត1គ្រឿងដោយថាខូចខាតតិចតួចអញ្ចឹងគឺតូនបាត់ទៅបាទតូនមុនបាត់ទៅអត់មានដោះស្រាយទេ
ហើយនៅតែយន្ត4គ្រឿងហើយក្នុងចំណោម4គ្រឿងនោះគឺរយន្តដែលខូចខាតខ្លាំងជាងគេនោះគឺយន្តម៉ាក់ហើយហ៊ីយុនដៃហើយត្រូវបានសមត្ថកិច្ចលោកស្ទូចទៅស្នងការដ្ឋាននគរបាលរាជភិញហើយបាទដោយឡែកនៅសល់រថយន្តចំនួន2គ្រឿងទៀតបាទរថយន្តចំនួន2គ្រឿងទៀតកំពុងតែធ្វើការដោះស្រាយគ្នាចរចាគ្នាបញ្ចប់រឿងបាទកំពុងតែដោះស្រាយចរចាគ្នាបញ្ចប់រឿងបាទរវាងម្ចាស់រថយន្តធំធំនេះហើយជាមួយនឹងរថយន្ត2គ្រឿងទៀតបាទដែលមានការប៉ះពាល់គ្នាបាទសូមជំរាបជូនប្រិយមិត្តថាករណីកើតហេតុនេះគឺតាំងពីម៉ោងប្រមាណជា3:10 នាទីរសៀលបាទថ្ងៃទី13ខែកញ្ញាឆ្នាំ2019បាទនៅលើស្ពានងាលៀងផាត់បាទស្ថិតនៅក្នុងសង្កាត់ព្រៃតសេខណ្ឌជ័យជវ៉ារាជភិញ្ញបាទបាទបើលោករៀងធ្វើដំណើរតាមផ្លូវមហាវិថីឈ្នះឈ្នះបាទមហាវិថីឈ្នះឈ្នះបាទពោពីផ្លូវជាតិលេខ6បាទសំដៅមកទៅខាងលិចបាទគឺចូលមហាវិថីឈ្នះឈ្នះហ្នឹងគឺនៅលើស្ពានហ្នឹងគឺមានករណីគ្រោះថ្នាក់ចរាចរណ៍ហើយនៅល្ងាចនេះតែម្ដងបាទមានករណីឃើញគ្រោះថ្នាក់ចរាចរណ៍ហើយបន្តិចទៀតឥឡូវហ្នឹងគឺខាងភៀកគីកំពុងតែដោះស្រាយគ្នាបាទខាងភៀកគីទាំងសងខាងបាទខាងនៅអញ្ចឹងនៅដោះស្រាយពីរយន្តទៀតតូចៗបាទដោះស្រាយដើម្បីបញ្ចប់រឿងហើយនៅសល់រថយន្ត Halander មួយដែលសមត្ថកិច្ចលោកធ្វើការស្ទូចទៅនឹងគឺខូចខាតចំណំហើយត្រូវបានស្ទូចទៅស្នងការដ្ឋានកោបរិញ្ញពេញហើយបាទដើម្បីដោះស្រាយគ្នាជាក្រោយទៀតបាទបាទសូមជម្រាបជូនប្រិយមិត្តថាករណីគ្រោះចរាចរណ៍នេះមិនមានបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតឬក៏របួសអីធ្ងន់ធ្ងរនោះទេបាទបាទខ្ញុំបាទមុតបណៈបាទធ្វើទឹកដីរាយការណ៍អំពីករណីគ្រោះថ្នាក់ចរាចរណ៍បាទដែលកើតឡើងនៅលើស្ពានអង្គការលីកងផាត់បាទត្រូវហង្កើតបាទស្ថិតក្នុងសង្កាត់ព្រែកតសេកបាទខណ្ឌជ្រោយច ਵਾ រាជភិញ្ញបាទសូមអរគុណចំពោះការតាមដានទស្សនារកការ live ផ្ទាល់របស់ Page Post New Media ក៏ដូចជា Post TV បាទហើយប្រសិនបើមានកំហុសឆ្គងក៏សូមមេត្តាខណ្ឌតែអភ័យទោសបាទហើយការឧបត្ថម្ភនៃការផ្សាយរបស់យើងខ្ញុំគឺបានការឧបត្ថម្ភពី SweetPay បាទSweetPay សេវាវេប្រាក់ទូទាំងប្រទេសលោកអ្នកចង់វេប្រាក់សូមអញ្ជើញវេតាម SweetPay បាទអរគុណច្រើនបាទប្រិយមិត្តជំរាបលាត្រឹមតែប៉ុណ្ណេះបាទ